ស្ថានទូតអាមេរិកបានចេញសេចក្តីថ្លែងការណ៍ថាសមយុទ្ធនេះនឹងបង្កើនសមត្ថភាពរបស់កងកម្លាំងហ្វីលីពីនក្នុងការរៀបចំផែនការនិងប្រតិបត្តិការឲ្យមានប្រសិទ្ធភាពលើការការពារសន្តិសុខដែនសមុទ្រនិងបូរណភាពទឹកដីសេចក្តីថ្លែងការណ៍ដដែលបានបន្ថែមថាលំហសមយុទ្ធបណ្ដុំបណ្ដាផ្ទាល់នេះនឹងផ្ដល់ឱកាសជាច្រើនដល់កងម៉ារីនហ្វីលីពីននិងសារ៉ូមរិចដើម្បីបន្តធ្វើប្រសើរឡើងនៅជំនាញរបស់ពួកគេព្រមទាំងចែករំលែកការអន
ដែលបានធ្វើឡើងដោយសហរដ្ឋអាមេរិកនិងហ្វីលីពីនសន្និការសន្ធិសញ្ញា